ดูสอลงจังกำรางว่าทำไมโยโยตีดแล้วไอ้ยังเกินว่าខ្ញុំពីរអ្នកបានមកដល់មុនគេអញ្ចឹងណាយើងធ្វើចាំគ្នាទៀតនេះបាទឥឡូវយើងដល់មុនគេចាំយូរណាបាទយូរមែនអឺមិនអត់ទេឥឡូវថ្ងៃហ្នឹងគឺយើងទៅថតរូបលេងនៅបឹងយ៉ាឡុំបាទនិយាយខ្មាស់និយាយច្រៃតាណោណោរឿណាតាណោថតរូបបឹងយ៉ាឡុំតាចាងធាញ៉ាំញ៉ាំញោកែតលកែណៃញោតលកែយើណៃធាជាជាប់ដល់ឡៃនេះឡៃបាក់ណៃតាតាណោបជាតាណោថតរូបนายอยากเตียเตียนะฮึไอ้ตบเป็ดบ้องมือแม่พี่เอ้อแม่น่าถอดรูปบ้องมือชอบพกเด้อน่ะกัญญาฮอดน่ะบ้องหวยยัดได้ตบ้องหวยได้พี่พี่เล่นอ้อตาเปะตาพี่บ้องอ้อអរគុណបាទថ្ងៃនេះខ្ញុំបានមកថតអាឈុតជុំជាតិដើមភាគតិចដើម្បីផុសរូបនៅថ្ងៃទី9សីហា2023បាទអូសលងចាំងកំរាងមកម៉ែម៉ាយអើយញោញោទេដលែអីយើងទៅនឹងវ៉ាញោទេចាតញោទេណែញោលេតាបថាតាអេឌីតកំបាទអានេះមកពីហ្គេមផ្លែញ៉ាយ៉ាងមិនបោះមកពីហ្គេមផ្លែលេបោះដំលេបោះណែលេបោះទុតហើយបោះទុតណាយ៉ាងផ្លែបោះមិនណែញ៉ាយ៉ាងមិនផ្លែឡែផ្លែឡែភੁੰឡែយ៉ាភੁੰឡែអូផ្លែឡែមកភੁੰឡែលោកភੁੰឡែលោកផ្លែឡែយឹតតែជាផ្លែឡែយឹតខ្ញុំបុកបងគីមីលូលែលែបងគីមីលូអូអឺមកពីខាងណាអឺមកពីភូមិថ្មីចាភូមិថ្មីចាចូលខាងនេះដូចគ្នាភូមិថ្មីចាយ៉ាដូចខាងភូមិថ្មីខុនសីដាស្រុកលំផាត់ខេត្តរតនគិរីអូអ្នកស្រុកលំផាត់បាទចានៅលំកុតគេលក់អីខ្លះគេលក់ប្រហិតលក់បុកល្ហុងលក់អីភេសជ្ជៈអីគ្រប់យ៉ាងគេលក់ទាំងអស់លក់សម្ភារៈអីលក់ដែរសម្ភារៈគ្រប់គ្រាន់មានគេលក់បេះដូងអត់ណាហ្នឹងអត់ទេមានទេអើយបាក់